យ៉ាងឃើញថាស្ថានភាពរវាងអ៊ីរ៉ង់អ៊ីស្រាអែលជាមួយនឹងសហរដ្ឋអាមេរិកឥឡូវនេះគឺកំពុងតែក្តៅកាន់តែខ្លាំងហើយក្រោយពី Supreme Leader របស់អ៊ីរ៉ង់ត្រូវបានសម្លាប់ក្រោយពីការស្លាប់បាត់បង់ជីវិតរបស់ Supreme Leader របស់អ៊ីរ៉ង់ខាងយោធារបស់អ៊ីរ៉ង់នឹងគឺគេបានធ្វើការបដិញ្ញាចិត្តតែម្ដងថានឹងធ្វើការសងសឹកទៅកាន់សហរដ្ឋអាមេរិកក៏ដូចជាអ៊ីស្រាអែលផងដែរហើយការសងសឹកនេះគឺជាការសងសឹកដែលមានទ្រង់ទ្រាយធំបំផុតខាងអ៊ីរ៉ង់នឹងគឺអត់ដែលធ្វើពីមុនមកទេអញ្ចឹងក៏បានន័យថាវាប្រហែលជាធ្ងន់ខ្លាំងហើយនឹងមុននឹងរយៈពេល1ម៉ោងជាង page Facebook ផ្លូវការរបស់កងយោធាអ៊ីរ៉ង់នឹងក៏បានធ្វើការ post មួយផងដែរគឺជារូបភាពដែលបង្ហាញពីការបាញ់ជាមួយនឹងគ្រាប់មីស៊ីលដំបូងគេទៅកាន់តំបន់អឺរ៉ុបដែលមានទិសដៅធ្វើការវេផាទៅកាន់កងយោធារបស់អង់គ្លេសដែលនៅឯប្រទេស Cyprus ផងដែរអញ្ចឹងក៏បានន័យថាការវេផានឹងគឺវាកាន់តែខ្លាំងក៏ដូចជាអ៊ីរ៉ង់នឹងលេងឈុតធំទៅកាន់សហរដ្ឋអាមេរិកក៏ដូចជាអ៊ីស្រាអែលឬក៏ទីកន្លែងណាប្រទេសណាដែលមានការពាក់ព័ន្ធជាមួយនឹងសហរដ្ឋអាមេរិកជាពិសេសគឺកន្លែងដែលមានមូលដ្ឋានទ័ពអីហ្នឹងហើយការវេផាតាក់ទងជាមួយនឹងប្រទេសសំខាន់ៗដូចជាគូវ៉ែតឌូបៃតែអារ៉ាប់រួមនៅទីក្រុងឌូបៃហ្នឹងក៏ខាងអ៊ីរ៉ង់ទៅតែធ្វើការបន្តការវេផាជារឿយៗដែលបានបំផ្លាញជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធជាច្រើនដូចជាវេចូលទៅកាន់តំបន់ទេសចរតំបន់ដែលមានទីប្រជុំជនក៏ដូចជាសំបីតាគារដែលខ្ពស់ជាងគេនៅឌូបៃយើងហៅថា Burj Khalifa ហ្នឹងក៏ត្រូវបានគ្រាប់មីស៊ីលហោះកាត់នៅអាគារហ្នឹងផងដែរហើយសំបីតាគារដែលជាអូតែលសម្រាប់អ្នកដំណើរស្នាក់នៅឬក៏អ្នកទេសចរស្នាក់នៅហ្នឹងក៏ត្រូវបានការវេផាពីអ៊ីរ៉ង់ដូចគ្នាដែលមានគ្រាប់មីស៊ីលក៏ដូចជាមានការបំផ្ទុះធ្វើឲ្យខូចខាតនៅកន្លែងហ្នឹងហើយវាក៏មានរឿងគួរឲ្យអស់សំណើចកើតឡើងផងដែរដោយមានអ្នក review ពាក់ព័ន្ធជាមួយនឹងបញ្ហាទាំងអស់ហ្នឹងអាគារហ្នឹងដេកសុកសុកគឺមានគ្រាប់រ៉ុកែតមានគ្រាប់មីស៊ីលហោះកាត់អីចឹងទៅនិយាយទៅគឺមានគ្រប់សពហើយដោយសារតែខាងអ៊ីរ៉ង់គឺបានធ្វើការប្រកាសការសងសឹកទៅកាន់សហរដ្ឋអាមេរិកជាមួយនឹងអ៊ីស្រាអែលបែបហ្នឹងហើយខាងសហរដ្ឋអាមេរិកក៏អត់នៅស្ងៀមដែរគេក៏មានកម្រងធ្វើការទប់ទល់ក៏ដូចជាទប់ស្កាត់ទៅខាងអ៊ីរ៉ង់វិញផងដែរហើយក៏បានធ្វើការប្រកាសឲ្យប្រជាជនដែលរស់នៅក្នុងប្រទេសអ៊ីរ៉ង់ឲ្យធ្វើការភៀសខ្លួនឬក៏ចាក់ចេញពីប្រទេសអ៊ីរ៉ង់ភ្លាមៗតែម្ដងព្រោះថាអាចនឹងមានការវេយប្រហារឈុតធំកើតឡើងដែលអាចនឹងធ្វើឲ្យមានការប៉ះពាល់ខ្លាំងឬក៏មានការបំផ្លាញខ្លាំងជាងមុនទៀតសូម្បីតែកងសន្តិសុខ Secret Service ហ្នឹងក៏បានប្រកាសថានឹងធ្វើការបង្កើនវិធានការការពារសម្រាប់លោកប្រធានាធិបតី Donald Trump ហ្នឹងឲ្យកាន់តែខ្លាំងជាងមុនដិតដល់តឹងរឹងជាងមុនបន្ទាប់ពីការវេយប្រហារទៅកាន់អ៊ីរ៉ង់ហើយអញ្ចឹងប្រហែលជានឹងមានរឿងដែលធំជាងនឹងតែបានកើតឡើងទៀតឬក៏ការផ្ទុះសង្គ្រាមហ្នឹងកាន់តែរីករាលដាលកាន់តែធំជាងនឹងទៀតក៏វាអាចទៅរួចដែរព្រោះថានៅក្នុងការ post របស់ US Army នៅក្នុងបណ្ដាញសង្គម X គេបានធ្វើការរៀបរាប់ប្រទេសផងដែរដោយការពីវីដេអូមុនគឺយើងដឹងថាមានប្រទេសចំនួន5ត្រូវបានទទួលរងនឹងការវេយប្រហារប៉ុន្តែបើយោងទៅតាមការ post របស់ US Army គឺវាមិនមែនមានតែ5ទេគឺវាមានលើសនឹងទៅទៀតដែលមានតួឯកធំធំគឺអាមេរិកជាមួយនឹងអ៊ីស្រាអែលហ្នឹងហើយមានយ៉ាមែនមានបារ៉ែនប៉ាគីស្ថានអាហ្វហ្គានីស្ថានកាតាអារ៉ាប់រួមគូវ៉ែត Cyprus ដែលខ្ញុំបាននិយាយពីដំបូងហើយនឹងមានបន្ថែមទៅនឹងទៀតប៉ុន្តែប៉ុន្តែគេអត់ដឹងថាប្រទេសអីខ្លះទេវាគ្រាន់តែជាការបង្ហើបតម្រុយ OK អញ្ចឹងគឺមានតែប៉ុណ្្នឹងទេគឺត្រឹមល្ងាចថ្ងៃទី1ខែមិនិនាហ្នឹងហើយបើសិនជាមានស្ថានភាពអ្វីកើតឡើងបន្តទៀតយើងមានតែចាំតាមបន្តទៀតក៏ដូចជា complete តាមតាមពាក់ព័ន្ធជាមួយនឹងទីផ្សារផងដែរព្រោះថាស្អែកហ្នឹងថ្ងៃច័ន្ទហើយអញ្ចឹងវាប្រហែលជាអាចនឹងមានការ movement ឬក៏មានការឡើងចុះខ្លាំងពាក់ព័ន្ធជាមួយនឹងទីផ្សារមិនថា crypto មិនថា stock ឬក៏មាសប្រាក់អីទេវាប្រហែលជាអាចនឹងមានអញ្ចឹងអ្នកគ្នាដែលជាអ្នក trade ដែលជាអ្នកអីហ្នឹងគឺត្រៀមខ្លួនហើយទៅ OK អញ្ចឹងមានប៉ុណ្្នឹងទេយើងចាំតាមតាមបន្តទៀតហើយក្រុមគ្នាអាណាចក្រក៏ដូចជាខ្ញុំនឹងយកមកធ្វើការចែកជូនទៅកាន់អ្នកគ្នាបន្តទៀតដូចគ្នា។